ចម្ពោះ3មួយសោទៀតបងប្អូនអើយសូមអធិដ្ឋានឲ្យយើងខ្ញុំផងដើម្បីឲ្យព្រះបន្ទូលនៃព្រះអម្ចាស់បានផ្សាយចេញទៅឲ្យបានដំកើងឡើងដោយនៅក្នុងពួកអ្នករាល់គ្នាដែរហើយឲ្យយើងខ្ញុំបានរួចពីមនុស្សវិជ្ជនិងពីមនុស្សអាក្រក់ចេញត្បិតមិនមែនមនុស្សទាំងអស់ដែលមានសេចក្តីជំនឿទេតែព្រះអម្ចាស់ទ្រង់ស្មោះត្រង់ទ្រង់នឹងតាំងអ្នករាល់គ្នាឲ្យមាំមួនឡើង ហើយការពារអ្នករាល់គ្នាឲ្យរួចពីសេចក្តីអាក្រក់ផងយើងខ្ញុំក៏ទុកចិត្តនឹងព្រះអម្ចាស់ពីដំណើរអ្នករាល់គ្នាថាអ្នករាល់គ្នាកំពុងតែប្រព្រឹត្តហើយនឹងប្រព្រឹត្តតទៅទៀតតាមអស់ទាំងសេចក្តីដែលយើងខ្ញុំបានផ្ដាំទុកដែរសូមឲ្យព្រះអម្ចាស់តម្រង់ចិត្តអ្នករាល់គ្នាទៅក្នុងសេចក្តីស្រឡាញ់នៃព្រះនិងសេចក្តីខ្ជាប់ខ្ជួនរបស់ព្រះគ្រីស្ទចុះឥឡូវនេះបងប្អូនអើយ យើងខ្ញុំសូមផ្ដាំមកអ្នករាល់គ្នាដោយនៅព្រះនាមព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងថាចូលថយចេញឲ្យផុតពីគ្រប់ទាំងបងប្អូនណាដែលប្រព្រឹត្តខុសរបៀបហើយមិនស្ដាប់តាមបញ្ញត្តិដែលបានទទួលពីយើងខ្ញុំត្បិតខ្លួនអ្នករាល់គ្នាដឹងហើយដែលគួរត្រាប់តាមយើងខ្ញុំជាយ៉ាងណាពីព្រោះយើងខ្ញុំមិនបានប្រព្រឹត្តឥតរបៀបក្នុងពួកអ្នករាល់គ្នាឡើយ ក៏មិនបានទទួលទានបាយរបស់អ្នកណាទទេដែរយើងខ្ញុំបានធ្វើការនឿយហត់ហើយធ្ងន់ទាំងយប់ទាំងថ្ងៃដើម្បីកុំឲ្យអ្នករាល់គ្នាព្រួយនឹងយើងខ្ញុំឡើយមិនមែនថាយើងខ្ញុំគ្មានអំណាចនោះទេគឺយើងខ្ញុំចង់ធ្វើជាគំរូឲ្យអ្នករាល់គ្នាត្រាប់តាមយើងខ្ញុំវិញទេតើកាលយើងខ្ញុំនៅជាមួយនឹងអ្នករាល់គ្នានោះក៏បានផ្ដាំថា បើអ្នកណាមិនចង់ធ្វើការមិនត្រូវទាំងឲ្យអ្នកនោះបរិភោគផងត្បិតយើងខ្ញុំឮថាមានអ្នកខ្លះក្នុងពួកអ្នករាល់គ្នាដែលប្រព្រឹត្តឥតរបៀបឥតមានធ្វើការអ្វីសោះគឺគេរវល់តែចំពោះការឥតប្រយោជន៍វិញដូច្នេះយើងខ្ញុំផ្ដាំមកមនុស្សយ៉ាងនោះហើយទូនមានគេដោយព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងថាឲ្យគេបរិភោគបាយរបស់ខ្លួនគេចុះ ទាំងធ្វើការដោយស្រគត់ស្រគំផងបងប្អូនអើយកុំឲ្យរសាយចិត្តខាងឯកាល្អឡើយបើអ្នកណាមិនស្ដាប់តាមពាក្យរបស់យើងខ្ញុំក្នុងសម្បត្តិនេះទេនោះចូលសម្គាល់អ្នកនោះទុកហើយកុំឲ្យភពប្រសពនឹងគេឲ្យសោះដើម្បីឲ្យគេមានសេចក្តីខ្មាស់តែកុំឲ្យរាប់គេទុកដូចជាខ្មាំងសត្រូវឡើយចូលទូនមានគេដូចជាបងប្អូនវិញសូមឲ្យព្រះអម្ចាស់ ដែលទ្រង់ផ្ដល់សេចក្តីសុខសាន្តទ្រង់ប្រទានឲ្យអ្នករាល់គ្នាបានសេចក្តីសុខសាន្តគ្រប់យ៉ាងជានិច្ចសូមឲ្យព្រះអម្ចាស់គង់ជាមួយនឹងអ្នករាល់គ្នាទាំងអស់ពលខ្ញុំសរសេរពាក្យជម្រាបសួរនេះដោយដៃខ្លួនខ្ញុំនេះគឺជាទីសម្គាល់ក្នុងគ្រប់សម្បត្តិរបស់ខ្ញុំគឺបែបយ៉ាងនេះហើយដែលខ្ញុំសរសេរមកសូមឲ្យអ្នករាល់គ្នាទាំងអស់បានប្រកបដោយព្រះគុណរបស់ព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងរាល់